ហើយសួស្តីដល់គ្នាខ្ញុំស្មៃសាក្រាហើយថ្ងៃនេះខ្ញុំបានចេញវីដេអូអំពីការ update របស់សាក្រា School 2025ដល់គ្នាចង់ដឹងថាមានគេខ្លះដាក់ចូលទៅមើលទាំងអស់គ្នាចានេះគឺជាកៅអៅថ្មីហើយនឹងសក់ថ្មីទាំងអស់គ្នាប្លែកខ្លាំងមែនទែនសម្រាប់កៅអៅហ្នឹងក៏គេបាន update នៅក្នុងម៉ាតឲ្យចិត្តផ្ទះទូផងនឹងទូស្រីយើងដែរហើយនេះគឺជាកៅអៅរបស់ទូស្រីមួយទៀតដែលបាន update ជាមួយនឹងសក់ថ្មីដែរដល់គ្នាស្អាតមែនទែន OK ដល់គ្នានេះគឺជាមុំសក់ថ្មីសម្រាប់អ្នកដែលគាត់ប៉ិនថែមបូថែមទៀតវិញមើលទៅស្អាតខ្លាំងមែនទែន OK ហើយសម្រាប់ម៉ូតកៅអៅនេះហើយនឹងម៉ូតសក់នេះមានអារម្មណ៍ថាវាស៊ីគ្នាខ្លាំងមែនទែនហ្មងសំបីតាខ្ញុំស្រឡាញ់ខ្លាំងមែនទែនសក់នោះគឺស្អាតខ្លាំងមែនទែនដល់គ្នាហើយនេះគឺជាកៅអៅថ្មី3ម៉ូត3 style ហើយវាក៏មានអា couple ជាមួយនឹងតួស្រីយើងដែរហើយគេក៏បាន update ពីភ្នែកព្រិច50ហើយនិងភ្នែកព្រិចដល់ទាំងអស់ទៅជាភ្នែកដែលបញ្ជាក់នឹងន័យពីអ្វីមួយដែលអ្នកទាំងអស់គ្នាអរបៀបកាត់តរឿងសម្ដែងរឿងអីចឹងណាវាសមមែនតើនិយាយមែនហើយខ្ញុំក៏បានចុចវាមួយមួយដើម្បីសារឲ្យអ្នកនរគ្នាមើលដែរចាគឺវាមកសារហ្នឹងគឺវាមកទាំងប្រុសទាំងធ្វើមកធ្វើមាត់មកចឹងវារៀងស្រួលតែអាខ្លះវាមានអារម្មណ៍ហើយវាអាក្រក់មើលខ្លះណាដូចពួកអីអុយហាមាត់អប៉ុណ្ណាណៃហើយបានមកជាមួយនឹង style ញើ style ទឹកភ្នែកថ្មីថ្មីមកហើយនេះគឺជាការ update របស់ Magic យើងចាគឺខាងស្រីហ្នឹងគឺមានកៅអៅដូចទូស្រីយើងអញ្ចឹងណាយ៉ាងកៅអៅហ្នឹងគឺគេ update ថ្មីទាំងអស់មកដាក់គ្នាហើយសានេះសាក្រាបានមកជាមួយនឹងកវលទៀតដល់គ្នាចាកវលហ្នឹងគឺបាទដាក់បានទាំងប្រុសទាំងស្រីតែម្ដងចាឡើយមែនតើនេះថាខ្ញុំសារឲ្យតែដល់គ្នាមើលម្ដងមួយម្ដងមួយចាតែវាមើលទៅអត់សូវច្បាស់ហើយតែបើថាដល់គ្នាកែពណ៌កែអីមើលទៅវាសមនឹងម៉ូតកៅអៅម៉ូតអីយើងហ្នឹងគាត់ថាអាចនឹងសមហ្មងយីមែនហើយវាបានមកទាំងការកែមកកែអីថ្មីហ្មងពីមុនមកខាងស្រីយើងដូចមានធំ3ធំអីទេតែឥឡូវគឺមានដល់12មុខហើយមុខសិតតែប្លែកប្លែកមុខសិតតែស្អាតស្អាតអស្ចារ្យតែម្ដងចាចូលមកដល់មុខខាងប្រុសវិញក៏មានការកែគ្នាហើយខ្ញុំក៏បានពាក់ប្រវល់ឲ្យខាងប្រុសដែរដល់គ្នាឲ្យម៉ូតសក់ថ្មីរបស់គេអីហ្នឹងអាវថ្មីអីហ្នឹងហើយដល់គ្នាមើលមុខបានហើយមុខខាងហូកែបានដល់ធំលេខ11គេចឹងវីដេអូខ្ញុំមិនមានន័យច្រើនទេមានតែប៉ុណ្្នឹងទេដល់គ្នាសម្រាប់អ្នកទាំងគ្នាដែលបានជួយចុច like subscribe និងជួយចូល comment ឲ្យមតិយោបល់ខ្ញុំគឺខ្ញុំអរគុណខ្លាំងខ្លាំងមែនតើចាំជួបគ្នានៅក្នុងវីដេអូក្រោយខ្ញុំបន្តសេចក្តីថ្លៃអ្នកទាំងគ្នាទៀតណាbye bye បងប្អូន។